ត្រីមានផ្ទៃពោះទាំងអស់70ទៅ80%ប្រឈមនឹងការឬដងបាតដូច្នេះអ្នកទាំងអស់គ្នាត្រូវតែស្គាល់សញ្ញាហើយនិងវិធីសាស្ត្រនៃការការពារទាំងអស់គ្នាសូមជម្រាបសួរនឹងខ្ញុំជាម្ដិតលឹមចានមេរតជាប្រចាំម្ដិតឯកទេសផ្នែកសម្ភពនិងរោគស្ត្រីហើយក៏ជាអគ្គនាយិកានៃមន្ទីរសម្រាប់ព្យាបាល DR Top ដែលមានទីតាំងចូលតាមច្រកខ្លោងទ្វារមណ្ឌលសុខភាពស្ទឹងមានជ័យជាប់របងសាលាបឋមសិក្សាស្ទឹងមានជ័យហើយថ្ងៃនេះផងដែរគឺយើងមានប្រធានបទមួយទាក់ទងជាមួយនឹងតើគ្រប់ស្ត្រីទាំងអស់ដែលគាត់មានទម្ងន់ហើយប្រឈមនឹងកើតនៅឬដងបាតប៉ុន្មានភាគរយប្រធានបទនេះគឺសំខាន់មែនទែនសម្រាប់បងប្អូនស្ត្រីព្រោះពេលខ្លះយើងតែងតែគិតថាបងប្អូនស្ត្រីរបស់យើងដែលគាត់ទម្ងន់ហើយអញ្ចឹងច្រើនតែឈឺឬដងបាតអាចមានឬដងបាតក្រោយពេលទម្ងន់ឬមកក៏អត់ទាន់ទម្ងន់អត់ទាន់មានឬដងបាតហើយពេលទម្ងន់ហើយក៏មានឬដងបាតតែម្ដងមានសញ្ញាអ្វីខ្លះដែលគាត់គិតថាគាត់នឹងមានជំងឺឬដងបាតតើមានវិធីសាស្ត្រអ្វីខ្លះសម្រាប់ឲ្យគាត់ការពារខ្លួនគាត់កុំឲ្យងាយកើតឬដងបាតកំឡុងពេលទម្ងន់តាមរយៈ PubMed មានន័យថាជាjournal មួយរបស់ខាងសហរដ្ឋអាមេរិកបានរកឃើញថា70ទៅ80% នៃស្ត្រីរបស់យើងច្រើនតែមានសញ្ញានៃជំងឺឬដងបាតកំឡុងពេលទម្ងន់ហើយមូលហេតុដែលធ្វើឲ្យគាត់កើតជំងឺឬដងបាតកំឡុងពេលទម្ងន់គឺដោយសារតែភាគច្រើនគឺកើតនៅត្រីមាសទី3គឺនៅពេលដែលកូនរបស់គាត់នេះគឺជាក្បាលកូនរបស់គាត់ហើយអានេះគឺជារុនបាតរបស់គាត់ហើយបន្ទាប់មកគឺវាសង្កត់ទៅលើរុនបាតហ្នឹងដែលធ្វើឲ្យចាល់នៅសរសៃឈាមនៅក្នុងនេះដែលសរសៃឈាមហ្នឹងវាដក់យូរប៉ោងទៅវាคล้ายទៅជាឬដងបាតការឬដងបាតហ្នឹងមិនមែនរុនគូតរបស់យើងហ្នឹងវាដោះនៅអ្វីទេគឺជាការឡើងធំនៃសរសៃឈាមដែលសរសៃវ៉ែនរបស់យើងហ្នឹងវារីកធំទៅបង្កទៅជាជំងឺឬដងបាតនឹងឯងក្នុងករណីណាដែលស្ត្រីរបស់យើងអាចសម្គាល់បានថាគាត់មានជំងឺឬដងបាតដែរជំងឺឬដងបាតរបស់យើងមានសញ្ញាដូចជាគាត់លមាស់នៅរុនគូតគាត់ជុះមកក្តៀនឬពិបាកជុះហើយនៅពេលដែលគាត់ជុះមកគាត់អាចមានការធ្លាក់ឈាមឬធ្លាក់ឈាមពេលបន្ទោបង់គាត់នឹងមានការចុកស្ទុំនៅផ្នែកខាងក្រោយអ្នកកើតត្រីមាសទី1ត្រីទី2អាចមានអត់ភាគច្រើនត្រីមាសទី1អត់សូវមានទេបើត្រីមាសទី2អាចមានបើសិនជាគាត់ធ្លាប់មានប្រវត្តិមានជំងឺឬដងបាតពីមុនហើយណាហើយដល់ពេលគាត់មានទម្ងន់ទៅគាត់អាចមានចេញជារោគសញ្ញាចំនួនដែលយើងចង់ដឹងថាតើបងប្អូនស្ត្រីរបស់យើងដែលមានឬដងបាតនៅក្នុងកំឡុងពេលមានផ្ទៃពោះតើគាត់អាចព្យាបាលបានដែរឬទេសម្រាប់អ្នកដែលមានជំងឺឬដងបាតនៅក្នុងកំឡុងពេលមានផ្ទៃពោះបើសិនជាគាត់មានការឈឺចាប់គាត់មានការធ្លាក់ឈាមគាត់មានការពិបាកបត់ជង្គង់វិធីសាស្ត្រនៅក្នុងការព្យាបាលទី1ការព្យាបាលដោយថ្នាំដែលថ្នាំហ្នឹងគឺយើងព្យាបាលកុំឲ្យមានការហើមនៅលើសរសៃវ៉ែនហ្នឹងយើងព្យាបាលដោយថ្នាំសម្រាប់កាត់បន្ថយការឈឺចាប់និងថ្នាំសម្រាប់បន្ទន់លំមួករបស់គាត់រឹងពេកអញ្ចឹងមានថ្នាំហ្នឹងអាចមានសុលតាមរុនគូតឬមួយក៏ញ៉ាំតាមមាត់ឬមានគ្រីមលាបនៅរុនគូតហ្នឹងឯងអញ្ចឹងបន្ថែមពីលើហ្នឹងទៀតវិធីសាស្ត្រគេដែលកាត់បន្ថយការឈឺចាប់របស់គាត់គឺគាត់អាចពេលបត់ជង្គង់ឬមួយក៏អីគាត់អាចអង្គុយនៅលើអាកងមូលទន្ទន់ពេលបត់ជង្គង់ឬមួយក៏គាត់ដាក់ទឹកក្តៅអ៊ុនដែលមានសីតុណ្ហភាព40អង្សាសេឲ្យគាត់ត្រាំគូតរបស់គាត់នៅក្នុងហ្នឹងរយៈពេលអាច10នាទីទៅដើម្បីកាត់បន្ថយការឈឺចាប់ឈានដល់កម្រិតធ្ងន់មួយទៀតគ្រូពេទ្យអាចនឹងឆ្លោះមើលថាតើសរសៃឈាមឬដងបាតរបស់គាត់ធំប៉ុណ្ណាអីប៉ុណ្ណាតម្រូវឲ្យធ្វើការវះកាត់ធ្វើការចងឬមួយក៏អីដែរអត់អ្វីដែលខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាដឹងមែនតើនោះគឺធ្វើមិនកុំឲ្យឈឺទាន់បងប្អូនស្ត្រីត្រូវដឹងថា70ទៅ80% នឹងអាចមានចេញជាសញ្ញាឬដងបាតកំឡុងពេលទម្ងន់និងក្រោយសម្រាលហើយតែធ្វើមិនការពារខ្លួនឯងកុំឲ្យឈឺអញ្ចឹងដើម្បីការពារកុំឲ្យមានការឈឺនៃជំងឺឬដងបាតនេះគឺធ្វើមិនកុំឲ្យយើងជុះកាត់ខ្លួនកុំឲ្យយើងទម្លាប់អង្គុយប្រឹងជុះនៅនឹងប្រគុណអ្នកខ្លះប្រឹងជុះរហូតដល់20-30នាទីដែលនៅពេលដែលអាផែលគូតរបស់យើងនេះអង្គុយជាប់នៅក្នុងអារង្វង់ប្រគុណហ្នឹងទៅគឺវាប្លុកសរសៃឈាមវាអត់មានការហូរទេជាងវាណែននៅហ្នឹងទម្លាប់យូរទៅគឺវាធ្វើឲ្យសរសៃវ៉ែនហ្នឹងវារីកធំអញ្ចឹងជៀសវាងការទម្លាប់អង្គុយជុះនៅក្នុងប្រគុណរយៈពេលយូរញ៉ាំអាហារដែលសម្បូរទៅដោយ fiber ដូចជាបន្លែបៃតងទុនអាហារសរសៃដូចជាត្រកួនស្ពៃឬមួយក៏អីចឹងណាយ៉ាអ៊ូឬមួយក៏អាហារណាដែលសម្បូរទៅដោយ fiber និយាយរួមកាកសរសៃពាក្យ fiber មួយម៉ាត់ហ្នឹងញ៉ាំទៅដើម្បីឲ្យគាត់ជុះមកស្រួលភាសាទឹកឲ្យបានច្រើនមួយថ្ងៃឲ្យបានលើសពី3លីត្រអញ្ចឹងសិតតែជាទម្លាប់មួយដ៏ល្អដើម្បីធ្វើម៉េចឲ្យយើងហ្នឹងការពារកុំឲ្យវាឈឺតែពេលឈឺទៅវាពិបាកអញ្ចឹងជាសរុបមកវិញស្ត្រីមានផ្ទៃពោះប្រឈមនឹងការឬដងបាតដូច្នេះសូមការពារខ្លួនអ្នកកុំឲ្យកើតជំងឺឬដងបាតឲ្យសោះតែបើការពារមិនបានចៃដន្យឈឺសូមប្រឹក្សាយោបល់ជាមួយនឹងវេជ្ជបណ្ឌិតនៅពេលដែលគាត់ទៅតាមដានផ្ទៃពោះប្រាប់ពីរោគសញ្ញាតែបើសិនជាមានការធ្លាក់ឈាមតាមបាតឬមួយក៏អីសូមទៅពិនិត្យឲ្យបានទាន់ពេលវេលាដើម្បីទទួលការព្យាបាលឲ្យបានទាន់ពេលវេលា
ចាជូនពរអ្នកម៉ាក់ទាំងអស់គ្នាសុខភាពល្អហើយនឹងអូនទួយកើតមកឆ្លាតចាអរគុណ